ឥឡូវនេះដល់ពេលណោះដែលពួកយើងទាំងអស់គ្នាត្រូវជួយគ្រប់គ្រងផលិតផលខ្មែរមែនទេបងឥឡូវនេះខ្ញុំមកដល់ស្តង់របស់បងស្រីផ្ទាល់ហ្មងដែលគាត់លក់ជាមួយនឹងគេហៅថាផលិតផលសុខភាពត្រូវហ៎បងឥឡូវខ្ញុំចង់ដឹងថាអីគេខ្លះដែលបងមានលក់តើឥឡូវបងអាចរៀបរាប់បន្តិចមកបងស្រីបាទ អញ្ចឹងនៅទីតាំងនេះយើងមានជាប្រភេទឱសថតែចាទី1គឺមានជាប្រភេទតែម្ចាស់ព្រៃទី2យើងមានគង្គាទី3យើងមានតែធរណីចាទី4យើងមានម្សៅខ្យល់វេទមន្តចាទី5គឺសន្សើមរាត្រីសម្រាប់បងបរោះដែលគាត់ខ្សោយអញ្ចឹងអានេះគួរជួយបើបានមែនតើហើយជាពិសេសខាងឱសថបារាណខាងបងគឺយើងជួយរាល់បងស្ត្រីដែលគាត់មានបញ្ហាដុំគិះឥឡូវគឺបញ្ហាដុំគិះច្រើនមែនតើចាបើសិនជាបងស្រីគាត់អាចជឿជាក់អាចសាកល្បងអាចសាកញ៉ាំតែខាងប្អូនបានខាងប្អូនធានាថារលាយឲ្យ100%ណាចាតែខ្មែរយើងគឺពិតជារលាយជូន100%តែម្ដងសម្រាប់អ្នកមានបញ្ហាដុំគិះចា ខ្ញុំស្ដាប់លំព្រឺសម្បល់មែនបងប្អូនទាំងអស់គ្នាផលិតផលគឺមិនប៉ះពាល់សុខភាពវេទនាឲ្យហ្មងបាទ អាចញ៉ាំទេឆ្នាំពេទ្យបានដូចគ្នាអត់ជាបញ្ហាទេអូហើយជួយសម្អាតជាតិពុលបានល្អមែនតើតែខ្មែរយើងហ្នឹងណាបាទអ្នកមានបញ្ហាឡើងជាតិអាស៊ីតចាចឹងគឺ OK គឺទៅ អញ្ចឹងចង់ផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាអ្នកដែលចូលចិត្តញ៉ាំគ្រឿងកំប៉ុងអីកាត់បន្ថយឬក៏ផ្ដាច់ហ្មងមកសុខចិត្តមកញ៉ាំតែសុខភាពវិញបាទសុខភាពចាកាលណាដែលសុខភាពល្អគឺយើង អ្វីៗក៏ល្អដែរបាទនិយាយទៅលុយសំខាន់ប៉ុន្តែអ្វីដែលទី1អ្នកទាំងអស់គ្នាកុំរំលងអ្នកទាំងអស់គ្នាគិតថាលុយសំខាន់ដែរយ៉ាបងក៏គិតថាលុយសំខាន់ដែរប៉ុន្តែអ្វីដែលសំខាន់មុនគេឲ្យធំបំផុតគឺសុខភាពបាទគឺសុខភាពតែបន្តិចទៀតឈឺខ្លាំងលុយប្រហែលលានដុល្លារក៏អាចមើលសុខភាពបានដែរបាទអញ្ចឹងសូមផ្ញើវីដេអូនេះទៅដល់បងប្អូនប្រជាជនខ្មែរទាំងអស់គ្នាដែលជួយចង់គ្រប់គ្រងផលិតផលខ្មែរលើកដំកើងអវ៉ាន់នៅក្នុងស្រុកជាពិសេសគឺអវ៉ាន់នេះគឺធ្វើឡើងដោយស្នាដៃកូនខ្មែរតម្លៃសមរម្យអញ្ចឹងបងប្អូនមានចង្អុលអីបន្ថែមឆាតចូល page បងស្រីហ្មងណារាយរាប់សួរសិនក៏បានដែរអត់ទិញអត់អីទេបង OK អញ្ចឹងអាច chat ចូល page បានអរគុណមែនតើបងស្រីបាទអរគុណ។